ជំរាបសួរពុកម៉ែបងប្អូនអតិជនជាទីគោរពជាទីស្រឡាញ់ទាំងអស់គ្នាពុកម៉ែបងប្អូនថ្ងៃនេះនាងខ្ញុំមានរថយន្តចូលស្តុកថ្មីមកគ្រឿងទៀតហើយពុកម៉ែបងប្អូនគឺជាប្រភេទលេខ CLX570 សេរី2013ពណ៌ខ្មៅ full option គឺជាប្រភេទមេឡានមកគ្រឿងហ្នឹងគឺថ្មីខ្លាំងមែនទែនតែម្ដងអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ពេញចិត្តទៅលើឆ្នាំ2013ពណ៌ខ្មៅ Super Sport ពុកម៉ែបងប្អូនណាពណ៌ខ្មៅ Super Sport 2013ខាងក្នុងបកេពណ៌ខ្មៅការ៉ុតពុកម៉ែបងប្អូនពូកស្បែកការ៉ុតឡានមកគ្រឿងហ្នឹងគឺថ្មីខ្លាំងមែនតែនពុកម៉ែបងប្អូនតនីជូនពុកម៉ែបងប្អូនយើងគឺថ្មីហ្មងណា2013មែនពុកម៉ែបងប្អូនណា2013មែនប៉ុន្តែឡានថ្មីខ្លាំងអញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់ប្រភេទឡានហ្នឹងអាចមកដល់ទីតាំងនាងខ្ញុំមកមើលផ្ទាល់បានណាពុកម៉ែបងប្អូនមកដល់ទីតាំងនាងខ្ញុំមើលផ្ទាល់បានហត់សាក់បានឡើងពងបានមើលធ្វើតេស្តម៉ាស៊ីនជើងក្រុមបានពុកម៉ែបងប្អូនណាស្អាតខ្លាំងមែនតែនតាបលោដៃស្កូតអីនិយាយរួមប្រើថែហ្មងពុកម៉ែបងប្អូនអត់មានស្កូតអត់មានបាក់អត់មានម៉ៃឬសឹករិចរលអីទេពុកម៉ែបងប្អូនអើយប្រើថែខ្លាំងមែនតែនណាតាបលោប្រចាំងឲ្យពុកម៉ែមើលផ្ទាល់ចំចំអញ្ចឹងណាហើយបើសិនជាពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តទៅលើប្រដ្ឋយន្តប្រភេទហ្នឹងមកដល់ទីតាំងនឹងខ្ញុំមកមើលជាក់ស្ដែងពុកម៉ែបងប្អូនណាស្រឡាញ់ពេញចិត្តតម្លៃយើងជជែកចរចាគ្នាបានពុកម៉ែបងប្អូនណាស្រឡាញ់ពេញចិត្តតម្លៃយើងនិយាយគ្នាបានមកពុកម៉ែបងប្អូនមើលឲ្យអត់ស្រឡាញ់អត់ពេញចិត្តក៏អត់បញ្ហាដែរសម្រាប់ឃ្លាំងលក់រថយន្ត TC នឹងខ្ញុំមកសំខាន់អត់តែពុកម៉ែបងប្អូនយើងស្រឡាញ់ពេញចិត្តប៉ុន្តែឡានមកគ្រឿងហ្នឹងគឺនាងខ្ញុំតនីជូនពុកម៉ែបងប្អូនយើងគឺថ្មីខ្លាំងហ្មងថ្មីខ្លាំងម្ចាស់គាត់ប្រើថែពុកម៉ែបងប្អូនប្រើថែមែនតែនជាងទ្វារទៅលើតាបលោឬក៏អាដបូលផ្លាស់ហ្វុងដបូលអីហ្នឹងនៅថ្មីស្អាតហ្មងណាថែមែនតែនហ្មងចំពោះក៏អីមកក្រោយអីរើងអញ្ចឹងមានកាមេរ៉ា VIP ហើយមកឈុតមកសែទៀតពុកម៉ែបងប្អូនស្រឡាញ់ទៅលើប្រភេទហ្នឹងមកមើលមកគ្រឿងហ្នឹងប្រើបានយកទៅដល់ពុកម៉ែចាក់តសាំងប្រើបានឯជាប្រភេទ V8 full option ពុកម៉ែបងប្អូនណា V8 full option ពុកម៉ែបងប្អូនចង់ទិញដាច់ក៏បានចង់បងរំលោះក៏បានឬក៏មានរថយន្តចាស់មកវាយដូយករថយន្តថ្មីមកគ្រឿងនេះក៏បានដែរពុកម៉ែបងប្អូនអើយម៉ាស៊ីនបោកគេក៏ថ្មីដែរចូលនៅលើម៉ាស៊ីនហ្នឹងដោះចេញហើយសម្រាប់ថតវីដេអូជូនពុកម៉ែបងប្អូនមើលធ្នឹមស៊ីន original ស៊ីនអញ្ចឹងណាពុកម៉ែបងប្អូនថតជាក់ស្ដែងអនុវត្តផ្ទាល់ជូនពុកម៉ែបងប្អូនយើងមើលតែម្ដងអញ្ចឹងពុកម៉ែបងប្អូនដែលស្រឡាញ់ទៅលើរថយន្តប្រភេទហ្នឹងឬក៏ពុកម៉ែបងប្អូនចង់បានជារថយន្តប្រភេទផ្សេងពីហ្នឹងទៀតក៏មានដែរណានៅក្នុងឃ្លាំងនាងខ្ញុំគឺមានជាច្រើនម៉ាកច្រើនជម្រើសសម្រាប់ពុកម៉ែបងប្អូនយើងជ្រើសរើសសម្រាប់ពុកម៉ែបងប្អូនយើងទិញតាមអារម្មណ៍ទិញតាមបេះដូងពុកម៉ែបងប្អូនដែលមាននៅក្នុងស្តុកជាច្រើនម៉ាកច្រើនជម្រើសមែនទែននៅក្នុងឃ្លាំងនាងខ្ញុំ